ចង់ចំណេញគឺដាច់ចំណងហើយបាទអ្នកគាំទ្ររបស់ក្រុមបៃតងក្រហម Manchester United បាននាំគ្នាធ្វើការរិះគន់ទៅកីឡាករ Marco Raford យ៉ាងចាស់ដៃតែម្ដងបន្ទាប់ពីគេប្រើក្បាច់មួយនេះបាទបាល់ពេលខាងទីនឹងក៏មិនបានគ្របបាល់ក៏អត់ទៅទៀតអ្នកគាំទ្ររបស់ក្រុមបៃតងក្រហម Manchester United បាននាំគ្នារិះគន់ទៅលើកីឡាករ Marco Raford ជាខ្លាំងបន្ទាប់ពីរូបគេធ្វើពុតដួលនៅក្នុងតំបន់គ្រោះថ្នាក់អំឡុងការប្រកួតដែលក្រុមបៃតងក្រហម Manchester United បានត្រឹមតែស្មើគ្នាជាមួយនឹងក្រុម Southampton 0-0កាលពីថ្ងៃទី12ខែ aminia កားពីយកមួយនេះជាការពិតខ្លាំងណាស់បងប្អូននៅក្នុងរដូវកាលនេះតែម្ដងគឺជារដូវកាលរបស់កីឡាករ Marco Rafford ហើយបាទដោយសារអីដសារតែបន្ទាប់ពីគេត្រឡប់មក2 World Cup វិញតម្រងលេងរបស់គេហ្នឹងគឺពិតជាសាហាវអស្ចារ្យមែនទែនមិនដឹងមកពីតាំងសិលនៅបាទភ្នំមួយណានោះទេមែនទែនទៅបកីឡាករដែលមានវ័យ25ឆ្នាំសញ្ជាតិអង់គ្លេសរូបនេះក្រុមការដឹកនាំរបស់លោករៃថង្ហាគឺគេពិតជាធ្វើបានល្អខ្លាំងមែនទែនដោយសុទ្ធបញ្ចុះទីនេះគឺបានចំនួន26គ្រាប់ក្នុងការបង្ហាញខ្លួនគ្រប់ការប្រកួតទាំងអស់ឲ្យក្រុមបិសាចក្រហមបងប្អូន ហើយយើងក៏លើកទៅមើលការប្រកួតការប្រយុទ្ធមួយរវាងក្រុមប៊ិសាយក្រហម Manchester United ជាមួយនឹងក្រុម Southampton គឺពិតជាមានរឿងចម្រូងចម្រាសខ្លាំងមែនទែនបាននៅក្នុងនោះ អញ្ញាកណាលគឺលោកបាអាន់ធូនីថៃឡឺក៏គាត់បាកាត់សក្តិនឹងក៏មិនសូវសុក្រិតយុទ្ធភពប៉ុន្មានដែរបាទី1គឺកាត់កំហុសទៅលើកីឡាករកាស៊ីមេរ៉ូបានៅពេលនោះបើយើងមើលអាចស្ដាយទៅកីឡាករកាស៊ីមេរ៉ូមិនមានចេតនាណាមួយក្នុងការធាក់ទៅលើក ոչ ជើងរបស់បាខ្សែខ្សែបំរើរបស់ក្រមសារធំតុននោះទេបាគឺក្លិចពីបាល់ទៅលើជើងតែម្ដងនៅមានរឿងរាវជាច្រើនទៀតមានទាំងដៃបានៅក្នុងតំបន់គ្រោះថ្នាក់របស់ខុងខាងក្រមសារធំតុនក៏មានដែរប៉ុន្តែមិនមានការឆេ មានវត្តមាននៅក្នុងក្រុមបេសកកម្ម Manchester United ក្រុមកណ្ដោនរបស់លោក Alitein Hague ដែរប៉ុន្តែបាទគាត់ដូចជាមិនមានការសុទ្ធអីដល់គួរអាចចាប់អរំទាល់តែសោះបាទមានបាល់មួយដល់គួរអាចចាប់អរំដែរសម្រាប់កីឡាករ Marco Rashford នៅក្នុងតំបន់គ្រោះថ្នាក់របស់ខាងក្រុម Saltenton នៅពេលនោះគឺបាទគាត់បដាបាល់ចូលដល់តំបន់គ្រោះថ្នាក់ទៅហើយបាទប៉ុន្តែគាត់បែរជាធ្វើដួលនៅក្នុងប្រអប់ទីទាំងដែលអ្នកចាំទីរបស់ខាងក្រុម Saltenton ហ្នឹងមិនបានទាក់ជើងគួរទាល់តែសោះដូច្នេះហើយទៅធ្វើឲ្យបាទអ្នកគ្រប់ត្រួតរបស់ក្រុមបេសកកម្មធ្វើការរិះគន់ទៅកាន់បាទកីឡាករ Marco Rashford យ៉ាងចាស់ តែម្ដងបើក្របបាល់ក៏អត់បើបាល់ដួលក្នុងតំបន់គ្រោះធ្នាក់ហ្នឹងក៏អត់បានបាល់ពេណានទីទៅទៀតអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទមានគុនបាល់អាស៊ីបាទយើងជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀត